บ่าជម្រាបសួរបាទឥឡូវនេះគឺជាសកម្មភាពរបស់សិស្សច្បងនៅគាត់ធ្វើការសម្រាប់មេរោគនៅក្នុងបរិវេណសាលាគុណសិនត្រមអាចារ្យអត់បាទ